រឿងរ៉ាវកាន់តែផ្ទុះខ្លាំងឡើងហើយនៅពេលនេះលោកលែងខិនបាននិយាយថាសហរដ្ឋអាមេរិកចង់ឲ្យអ៊ុយក្រែនបន្តប្រយុទ្ធជាមួយនឹងរុស្ស៊ីហើយគំភៃរឿងអាវុធនោះរដ្ឋមន្ត្រីក្រសួងកិច្ចការពីជាតិអាមេរិកលោកអានតូនីប្លែងខិនបាននិយាយកាលពីពេលថ្មីថ្មីនេះថាសហរដ្ឋអាមេរិកគាំទ្រគោលដៅបន្តប្រយុទ្ធរបស់អ៊ុយក្រែនក្នុងការដណ្ដើមយក ទឹកដីដែលបានបោះឆ្នោតដាក់បញ្ចូលដោយរុស្ស៊ីមកវិញហើយបកដេសេតការយល់ព្រមកិច្ចព្រមព្រៀងสันติភាពណាមួយនៅពេលនេះថ្លែងបន្ទាប់ពីរលកនៃការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីលើគោលដៅយោធានិងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនកាលពីថ្ងៃច័ន្ទលោក Blinken បានប្រាប់សន្តិសិដ្ឋកាសែត Wall Street Journal ថា សារអរដ្ឋអ <tries together> <Nicachron> <atravies recognize> ាមេរិកនឹងបន្តផ្តល់អាវុធដល់អ៊ុយក្រែននិងដកលុយក្នុងសេដ្ឋកិច្ចរបស់ខ្លួនរហូតដល់អ៊ុយក្រែនអាចដណ្ដើមបានមកវិញនៅទឹកដីដែលត្រូវរឹបអូសតាំងពីថ្ងៃទី24ខែកុម្ភៈមកកញ្ញុំមកប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្តេជ្ញាដណ្ដើមយកមកវិញនៅតំបន់ Donetsk, Luhansk, Kherson និង Zaporizhzhia ដែលជាតំបន់ទាំងនេះបានបោះឆ្នោតឲ្យចូលជាសមាជិកសហព័ន្ធរុស្ស៊ីកាលពីខែកញ្ញា ពេញទំនឹងនោះផងដែរលោក Volodymyr Zelensky ក៏បានសន្យាថានឹងដណ្ដើមយកមកវិញនៅតំបន់ Crimea ដែលជាផ្នែកប្រវត្តិសាស្ត្រនៃប្រទេសរុស្ស៊ីដែលបានបោះឆ្នោតឲ្យដាក់បញ្ចូលទឹកដីមួយនេះជាឯកតោភាគីនៅក្នុងឆ្នាំ2014ផងដែរគូបញ្ជាក់ថាសហរដ្ឋអាមេរិកបានផ្តល់ប្រាក់ប្រមាណជា68,000,000ដុល្លារឲ្យដល់ប្រទេសអូក្រែននៅក្នុងឆ្នាំនេះ គណៈដេកាពីខែមុនរដ្ឋបាលលោកចូបៃដិនក៏បានស្នើឲ្យសភាអនុម័តវិការចំនួន37ក្បៀស7000លានដុល្លារថៃមទិតផងដែរសម្រាប់ចំនួនយោធានិងមនុស្សធម៌ដល់អ៊ុយក្រែនមុនខែមករាឆ្នាំ2023ប៉ុន្តែការពីពេលថ្មីថ្មីនេះសហរដ្ឋអាមេរិកអាចនឹងអោះលុយឲ្យអ៊ុយក្រែនទប់ទល់ជាមួយនឹងប្រទេសរុស្ស៊ី យោងតាមរបាយការណ៍មួយបានដឹងថាយោធាสหរដ្ឋអាមេរិកអាចនឹងអស់លួយសម្រាប់ចំនួននៅអ៊ុយក្រែនដោយសារតែគណៈបក្សសាធារណរដ្ឋកំពុងមានគម្រោងកាត់បន្ថយការអនុម័តពីមន្ត្រីបញ្ជាការសម្រាប់ការផ្តល់ជំនួយអ៊ុយក្រែនដើម្បីទប់ទល់ជាមួយនឹងប្រទេសរុស្ស៊ី ដោយលើកឡើងពីឯកសារផ្ទៃក្នុងរបស់ក្រសួងការបរទេសสหរដ្ឋអាមេរិកនិងមន្ត្រីដែលដឹងអំពីបញ្ហានេះទស្សនៈវ代 politico <imitation> បានរាយការណ៍កាលពីថ្ងៃអាទិត្យថាសហភាពមានពេលរហូតដល់ថ្ងៃទី16ខែធ្នូដើម្បីអនុម័តច្បាប់ស្តីពីការបញ្ឈប់ការពញប់ការពីឬដោះស្រាយបញ្ហាបន្តពេញមួយឆ្នាំក្នុងការជជែកដេញដោលរបស់គណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យ របាយការណ៍បាននិយាយថាដំណោះស្រាយនេះនឹងកាត់បន្ថយការបដិសេធការផ្តល់មូលនិធិរបស់មន្ត្រីបញ្ញាកោតចំនួន29,000ដុល្លារបើប្រៀបធៀបទៅនឹងអ្វីដែលរដ្ឋបាលចូបៃដិនបានស្នើសុំសម្រាប់សារពើពន្ធឆ្នាំ2023ដូច្នេះវាមានន័យថាមន្ត្រីបញ្ញាកោតនឹងត្រូវបបង់ចោលគម្រោងមួយចំនួនរួមទាំងចំនួនយោធាដែលត្រូវបានផ្ដោតឲ្យទីក្រុងគីវដើម្បីសង្គ្រាមរបស់ខ្លួនជាមួយនឹងប្រទេសរុស្ស៊ីផងដែរ ទន so, ្ទឹមនឹងនោះផងដែររបាយការណ៍នេះបានកើតឡើងបន្ទាប់ពីមន្ត្រីមន្ត្រីបញ្ញាកោតបានประเมินសភាថាការទប់ស្កាត់ការផ្ដល់មូលនិធិនឹងធ្វើឲ្យខូចខាតបានថែមទៀតដោយសារតែអត្រាអតិផរណាបានកើនឡើងខ្ពស់គូរំលឹកផងដែរថាកាលពីខែមុនសេតវិមានបានស្នើសុំឲ្យសភាអនុម័តថវិកាប្រមាណជា37.7ពាន់លានដុល្លារក្នុងជំនួយយោធានិងមនុស្សធម៌បានថែមទៀតដល់ប្រទេសអ៊ុយក្រែនប្រសិនបើមានភ្លើងខៀវនោះ ន <Gã> ូវៀននឹងនាំមកនូវចំនួនថវិកាសរុបដែលសហភាពបានកំណត់សម្រាប់អ៊ុយក្រែនឡើងដល់100ពាន់លានដុល្លារក្នុងរយៈពេល1ឆ្នាំខាងមុខ